ចាបងប្អូនទាំងអស់គ្នាល្ងាចនេះក៏ខ្ញុំធ្វើការឆាមីសួរបងប្អូនចាយើងធ្វើការឆាមីសួរចាយើងដាក់ខ្លាញ់ឲ្យក្តៅមកយើងបដោខ្ទឹមវាឲ្យឈ្ងុយទៅបងប្អូនចាបន្ទាប់ពីយើងបដោខ្ទឹមឈ្ងុយរួចរាល់ហើយក៏យើងដាក់ទឹកត្រីបន្តិចណាបងប្អូនចាយើងដាក់ទឹកត្រីបន្តិចហើយយើងកោឲ្យទឹកត្រីរបស់យើងឡើងឈ្ងុយទៅបងប្អូនចាបន្ទាប់ពីទឹកត្រីរបស់យើងឈ្ងុយហើយយើងក៏ដាក់សាច់ចូលណាបងប្អូនចាបន្ទាប់ពីយើងដាក់សាច់ចូលកូរសព្វគ្រប់ហើយយើងក៏ដាក់គ្រឿងណាបងប្អូនចាមានស្ករប៊ីចេងចាប្រេងខ្យងណាបងប្អូនចាប្រេងខ្យងរួចហើយយើងក៏កូរវាឲ្យសព្វទៅបងប្អូនចាបន្ទាប់ពីយើងកូរសព្វហើយក៏យើងដាក់បន្លែបងប្អូនចាក៏យើងដាក់បន្លែចូលណាបងប្អូនចាបន្លែគឺខ្ញុំដាក់ស្ពៃក្តោបបងប្អូនចាបន្ទាប់ពីយើងដាក់បន្លែចូលហើយចាបន្លែរបស់យើងបានទ្រោមហើយបងប្អូនចាបន្ទាប់មកក៏ខ្ញុំដាក់មីសួរចូលណាបងប្អូនចាក៏ខ្ញុំដាក់មីសួរចូលចាពេលដែលយើងដាក់មីសួរចូលហើយគឺយើងកូរត្រឡប់វាទៅបងប្អូនចាយើងកូរត្រឡប់វាតាឲ្យតែសព្វមីសួរហ្នឹងទៅគឺឆ្អិនណាបងប្អូនចា។